ការបង្កើតរដ្ឋអ៊ីស្រាអែលនៅក្នុងឆ្នាំ1948ការស្វែងយល់អំពីដំណើររឿងនៃការបង្កើតរដ្ឋអ៊ីស្រាអែលគឺជាគន្លឹះមួយដើម្បីយល់ពីចំនួនដ៏រ៉ាំរ៉ៃនៅតំបន់ដើមបូពានាពេលបច្ចុប្បន្ននៅមុនឆ្នាំ1948នៅក្នុងតំបន់ដើមបូពាមិនមានទេរដ្ឋអ៊ីស្រាអែលគឺមានតែទឹកដីប៉ាឡេស្ទីនហេតុដូច្នេះហើយបានជាមនុស្សជាច្រើនពិសេសអ្នកកាន់សាសនាអ៊ីស្លាមយល់ថាវត្តមានរបស់អ៊ីស្រាអែលនៅក្នុងតំបន់ដើមបូពានេះគឺជារឿងខុសច្បាប់ដោយសារតែអ៊ីស្រាអែលនេះត្រូវបានបង្កើតឡើងនៅលើទឹកដីរបស់ប៉ាឡេស្ទីនក៏ប៉ុន្តែដំណើររឿងវាមានលក្ខណៈស្មុគស្មាញជាងនេះតាមពិតនៅក្នុងតំបន់ដើមបូពាមុនឆ្នាំ1948ក៏គ្មានរដ្ឋប៉ាឡេស្ទីនដែរគឺមានតែទឹកដីមួយដែលគេឲ្យឈ្មោះថាប៉ាឡេស្ទីនហើយត្រូវបានប្រទេសមហាអំណាចដូរដៃគ្នាកាន់កាប់ពីមួយទៅមួយអស់រយៈពេលរាប់ពាន់ឆ្នាំទឹកដីដែលគេឲ្យឈ្មោះថាប៉ាឡេស្ទីននេះក៏មានបន្ទាត់ព្រំដែនមិនស្ថិតស្ថេរច្បាស់លាស់ផងដែរដោយពេលខ្លះត្រូវគេរាប់បញ្ចូលទាំងប្រទេសមួយចំនួននៅជុំវិញនោះដូចជាលីបង់ស៊ីរីនិងសូដានីជាដើមអាស្រ័យទៅតាមសម័យកាលនិងអាស្រ័យទៅតាមការចាត់ចែងរបស់ប្រទេសមហាអំណាចដែលកាន់កាប់តំបន់នេះកាលពីជាង3000ឆ្នាំមុនតំបន់ដែលគេឲ្យឈ្មោះថាប៉ាឡេស្ទីនមួយនេះមានប្រជាជនច្រើនអំពុះរស់នៅក្នុងនោះក៏មានជនជាតិឈ្វីវដែលបានបង្កើតរដ្ឋនឹងបានសាងសង់បុរីជាទីសក្ការៈមួយគឺទីក្រុងយេរូសាឡឹមក៏ប៉ុន្តែនៅក្នុងសម័យកាលចក្រភពរ៉ូមទីក្រុងយេរូសាឡឹមត្រូវបានទាហានរ៉ូមវាយកំទេចចោលហើយជនជាតិឈ្វីវដែលហ៊ានងើបឡើងបះបោរប្រឆាំងនឹងអាញាធិបតេយ្យរ៉ូមត្រូវបានគេបណ្ដេញចេញពីទឹកដីកំណើតឲ្យបែកខ្ចាត់ខ្ចាយទៅរស់នៅជាសហគមន៍ជនជាតិឈ្វីវនៅបរទេសចាប់តាំងពីពេលនោះមកទឹកដីអ៊ីស្រាអែលក៏លែងស្គាល់ឯករាជ្យដោយត្រូវបរទេសមហាអំណាចបដូរដៃគ្នាគ្រប់គ្រងពីមួយទៅមួយដោយភាគច្រើនស្ថិតក្រោមការគ្រប់គ្រងរបស់មហាអំណាចកាន់សាសនាអ៊ីស្លាមរួមមានដូចជាចក្រភពអារ៉ាប់អេស៊ីបនិងទួរគីក្នុងសម័យចក្រភពអូតូម៉ង់នៅក្រោយសង្គ្រាមលោកលើកទី1ចក្រភពអូតូម៉ង់ដែលចាញ់សង្គ្រាមត្រូវបានដួលរលំតំបន់ដែលស្ថិតនៅចន្លោះសមុទ្រមេឌីទែរ៉ាណេនិងទន្លេយូដង់ពលគឺទឹកដីប៉ាឡេស្ទីននិងរដ្ឋអ៊ីស្រាអែលបច្ចុប្បន្នក៏ត្រូវធ្លាក់ក្រោមការកាន់កាប់របស់ចក្រភពអង់គ្លេសនៅអំឡុងសតវត្សទី19និងដើមសតវត្សទី20ចលនាមួយបានរីកដុះដាលឡើងនៅក្នុងចំណោមសហគមន៍ឈ្វីវនៅអឺរ៉ុបដែលមានគំនិតចង់ឲ្យជនជាតិឈ្វីវវិលត្រឡប់ទៅបង្កើតរដ្ឋនៅលើទឹកដីកំណើតរបស់ខ្លួនវិញចលនានេះត្រូវបានគេឲ្យឈ្មោះថាស៊ីយូនីសស៊ីយូនគឺជាឈ្មោះដែលគេឃើញមាននៅក្នុងគម្ពីរបិបដោយសំដៅទៅលើទីក្រុងយេរូសាឡឹមចលនាអន្តរប្រវេសរបស់ជនជាតិឈ្វីវដែលចូលទៅតាំងទីលំនៅនៅក្នុងទឹកដីប៉ាឡេស្ទីនក៏បានចាប់ផ្ដើមកើតមានឡើងហើយនៅពេលដែលចំនួនប្រជាជនឈ្វីវមានការកកើតឡើងភាពតានតឹងជាមួយនឹងជនជាតិអារ៉ាប់ប៉ាឡេស្ទីនក៏ចាប់ផ្ដើមកើតមានឡើងផងដែរដោយបង្កជាបញ្ហាស្មុគស្មាញដល់ចក្រភពអង់គ្លេសដែលជាអាណាព្យាបាលអង់គ្លេសធ្លាប់បានសន្យាជាមួយនឹងពួកអារ៉ាប់ប៉ាឡេស្ទីនថានឹងឲ្យពួកគេបង្កើតរដ្ឋឯករាជ្យក៏ប៉ុន្តែក្នុងពេលជាមួយគ្នាអង់គ្លេសក៏បានសន្យាដល់ចលនាស៊ីយូនីសផងដែរថានឹងឲ្យពួកគេមានទឹកដីជាមាតុភូមិមួយនៅប៉ាឡេស្ទីននៅក្រោយសង្គ្រាមលោកលើកទី2ហេតុការណ៍នៃការសម្លាប់រង្គាលជនជាតិឈ្វីវដោយអាល្លឺម៉ង់ណាស៊ីបានធ្វើឲ្យចលនាអន្តរប្រវេសជនជាតិឈ្វីវចូលទៅក្នុងទឹកដីប៉ាឡេស្ទីនបានកាន់មានកាន់តែខ្លាំងការបង្កើតរដ្ឋឲ្យពួកឈ្វីវនៅប៉ាឡេស្ទីនក៏ចាប់ផ្ដើមទាញនៅការគ្រប់គ្រងកាន់តែច្រើនពីសំណាក់បណ្ដាប្រទេសនៅទូទាំងពិភពលោកជាពិសេសបណ្ដាប្រទេសនៅអឺរ៉ុបដែលគិតថាខ្លួនមានចំណែកទទួលខុសត្រូវនៅក្នុងសោកនាដកម្មរបស់ពួកឈ្វីវនៅឆ្នាំ1947ដោយមើលឃើញអំពីស្ថានភាពស្មុគស្មាញនៅប៉ាឡេស្ទីនអង់គ្លេសក៏បានប្រកាសបញ្ចប់អាណត្តិជាអ្នកគ្រប់គ្រងទឹកដីប៉ាឡេស្ទីនក៏ប៉ុន្តែមិនព្រមកំណត់ឲ្យបានច្បាស់លាស់ថាតើទឹកដីប៉ាឡេស្ទីននឹងត្រូវចាត់ចែងបង្កើតជារដ្ឋយ៉ាងដូចម្ដេចនោះទេបានរុញឲ្យសំណុំរឿងនេះទៅឲ្យអង្គការសហប្រជាជាតិជាអ្នកដោះស្រាយអង្គការសហប្រជាជាតិក៏បានសម្រេចចិត្តបង្កើតគណៈកម្មការពិសេសមួយដែលមានសមាជិកមកពីប្រទេសចំនួន11មកធ្វើការសិក្សាអំពីដំណោះស្រាយនៅប៉ាឡេស្ទីននៅក្នុងគណៈកម្មាធិការនេះប្រទេសខ្លះរួមមានអ៊ីរ៉ង់ឥណ្ឌានិងយូហ្គោស្លាវីបានស្នើនៅគណនិតបង្កើតជារដ្ឋសហព័ន្ធប៉ាឡេស្ទីនមួយដោយមានរដ្ឋ2ជាសមាជិកគឺរដ្ឋមួយសម្រាប់ពួកអារ៉ាប់និងរដ្ឋមួយទៀតសម្រាប់ពួកឈ្វីវក៏ប៉ុន្តែប្រទេសចំនួន7ផ្សេងទៀតរួមមានកាណាដាឆេកូស្លូវ៉ាគីហូឡង់ស៊ុយអែតខ្វាតេម៉ាឡាពេរូនិងអ៊ុយរ៉ាហ្គាយបានស្នើឲ្យអារ៉ាប់និងឈ្វីវ
បង្កើតរដ្ឋពីរឯករាជ្យដាច់ដោយឡែកពីគ្នាទាំងស្រុងនៅទីបំផុតដំណោះស្រាយបង្កើតរដ្ឋឯករាជ្យដាច់ពីគ្នាដែលត្រូវបានមហាសន្និបាតអង្គការសហប្រជាជាតិអនុម័តនៅថ្ងៃទី 26ប្រាំបួនខែវិច្ឆិកាឆ្នាំ 1949នៅក្នុងសេចក្តីសម្រេចនេះមហាសន្និបាតអង្គការសហប្រជាជាតិក៏បានកំណត់ផងដែរថាទីក្រុងយេរូសាឡឹមដែលជាចំណុចប្រទានប្រទង់ខ្លាំងរវាងពួកអារ៉ាប់និងជ្វីបនឹងមិនត្រូវ បញ្ចូលទៅក្នុងរដ្ឋណាមួយនោះទេតែត្រូវដាក់ជាតំបន់ស្ថិតក្រោមការគ្រប់គ្រងរបស់អន្តរជាតិសេចក្តីសម្រេចលេខ 186ក៏ត្រូវបានប្រទេសជាសមាជិកអង្គការសហប្រជាជាតិអនុម័តដោយសម្លេងគាំទ្រលើស 2/3ក៏ប៉ុន្តែគ្រប់បណ្ដាប្រទេសអារ៉ាប់ប្រទេសកាន់សាសនាអ៊ីស្លាមទាំងអស់បាននាំគ្នាបោះឆ្នោតប្រឆាំងបណ្ដាប្រទេសអារ៉ាប់បានប្រឆាំងដាច់ខាតនឹងការបង្កើតរដ្ឋអ៊ីស្រាអែលដោយទាមទារយកទឹកដីប៉ាឡេស្ទីន
chiết hơi. Mỹ đắc nông bộ chvíp nữ Palestine kỳ lộc David Ben-Gurion có bán băng cờ rốt Israel chế phơi ca nữ tháng ngày tì đọc bốn khai ưu sơ phía chân năm 1946. Bằng cơn rốt Israel, bắn đa prote Arab đàn nữ trong vầy nốt cư rùa miến, Egypt, Syria, Jordani, Liban, nâng Iraq có ban nông khí lực tọa báo cáo về bà hà lửa Israel. Sông kriếm này trở bàn kì oi chung mùa thà, sông kriếm Arab Israel lực tìm mùi. Hãy miên rồi dễ bếp chiêng bạm buồn khai. Chỉ là tập hồn cư Israel trên nệ tổ tùa bán chạy châm nìa. Rốt Israel trở bàn. Bọn đá prote chế chán từ tuổi school chế phơi ca. Trong này ai rọt Palestine vĩnh, nếu tay mình ai bằng cách rọt bàn rồi hốt mặc tôn nâng bếp bạch cho bọn này.